សួស្តីបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំនឹងបន្តការតម្លើង CNC 3018 Pro បន្តពីថ្ងៃមុនអូខេយើងចាប់ទាំងអស់នឹងរួចហើយនៅសល់តែដាក់បន្ទះដែកអាលុយមីណូមនេះនេះគឺជាបន្ទះដែកអាលុយមីណូមហ្នឹងតែវាមកស្រោបថង់អញ្ចឹងយើងបកថង់ចេញបាទនៅលើថង់នេះឃើញមានសិតតែកំតិចដែកកាលតែគេកាត់ហ្នឹងកំតិចហ្នឹងក៏អាចមុតដៃយើងដែរយើងមិនបានប្រយ័ត្នអញ្ចឹងស្រោបវាចោលឃើញកាលដែលខ្ញុំបើកប្រអប់ហ្នឹងខ្ញុំប្រាប់ថាកន្លែងហ្នឹងអាចមុតយើងវាអត់រលោងដូចមុតដូចផ្លែក្បិតអញ្ចឹងយកនេះចេញសិនអូខេខ្ញុំក្រាលហ្នឹងដើម្បីខ្ញុំរុះប្រើដៃឆាបហ្នឹងរុះមុខវាកុំឲ្យមុតដៃមើលទៅយើងត្រូវការខ្ចៅសម្រាប់ចាប់នឹង1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
10 ខ្ចៅទំហំ M6 M6 ខ្ចៅក្នុងនេះហើយយើងក៏ត្រូវការដែកសម្រាប់ចាប់នឹងដែរ1 2 3 4 5 6 7 8 9 10ដែរដែកនៅក្នុងកញ្ចប់នេះដែកនេះគឺមានតែ10ទេ10នឹងគ្រប់ហ្មងដែកនឹងខាងនេះសម្រាប់យើងចាប់ទៅនឹងខ្ចៅដាក់មកចេះ
ឃើញកន្លែងនេះមានច្រឡកហ្នឹង4អញ្ចឹងអានេះនៅខាងលើអានេះមានតែ3 1 2 3នឹងត្រូវនៅតែខាងក្រោមនេះពីព្រោះអានេះ2នេះគឺសម្រាប់ផ្សាងខាងមួយកណ្ដាលនេះគឺសម្រាប់កន្លែងកណ្ដាលនេះអូខេឥឡូវយើងត្រូវការរឹតខ្ចៅនឹងបើអញ្ចឹងតើតើយើងត្រឡប់មកចេះមុននឹងយើងមូលខ្ចៅរឹតហ្នឹងយើងលៃធ្វើម៉េចឲ្យជ្រុងខាងនេះហើយនឹងជញ្ជាំងនេះស្មើគ្នានឹងខាងនេះឬក៏ប្រហាក់ប្រហែលគ្នាកុំឲ្យមកជាហៀងធំជាងច្រើនពេកហើយរឹតហ្នឹងកុំឲ្យរឹតខ្លាំងពេកព្រោះសិតតែចូលកាលណាយើងរឹតខ្លាំងទៅវានឹងបែករឹតតែមកល្មមបានហើយកុំឲ្យខ្លាំងពេកព្រោះថាបើយើងរឹតល្មមហើយខ្ចៅនឹងរលុងនៅពេលក្រោយយើងអាចរឹតបន្ថែមប៉ុន្តែបើយើងរឹតខ្លាំងយូរតែម្ដងហើយបើសិនជាប៉ះសូយចូលហ្នឹងផ្លាស្ទិកហ្នឹងវាបែកទៅប្រើលេងកើតហើយអូខេឥឡូវបើសិនជាយើងមូលម៉ូទ័រហ្នឹងយើងឃើញអានេះវាអង្កិលទៅមុខទៅក្រោយបន្ទាប់មកនេះយើងចាប់ប្រទេសឈោនេះប្រើខ្ចៅលេខ5ប្រើខ្ចៅលេខ5នេះខ្ចៅលេខ5ហើយក៏ត្រូវការដែកសម្រាប់ចាប់ដែរនេះដែកសម្រាប់ខ្ចៅលេខ5នេះព្រោះផ្ទាំងហ្នឹងវាមាន2មើលតាមរូបនេះត្រូវដាក់នៅខាងនេះមួយនេះត្រូវដាក់នៅខាងនេះឥឡូវយើងមានបញ្ហាដាក់បណ្ដូលដៃសម្រាប់ចាប់ខ្ចៅនឹងដាក់អត់កើតនេះដាក់ចេះយើងត្រូវដាក់ដែកនេះចូលទៅក្នុងនេះតែឥឡូវយើងចាប់អញ្ចឹងរួចហើយប្រសូកធម្មតាយើងប្រសូកវាពីខាងក្រៅនេះមកចូលមកក្នុងដល់ពេលយើងចាប់ទាំងសាងខាងអញ្ចឹងហើយប្រសូកអត់កើតទេអញ្ចឹងតើតើយើងដោះមកខាងនេះចេញសិននេះដោះខាងនេះចេញសិនបានយើងអាចប្រសូកចូលបាន
ចឹងថ្ងៃនេះខ្ញុំអស់ពេលហើយមិនអាចធ្វើឲ្យលើសពីនឹងទៀតបានទេពីព្រោះសភៅសម្រាប់ឲ្យយើងធ្វើតាមនឹងវាអត់មានប្រាប់ថាឲ្យយើងត្រូវដាក់អានឹងមុនណាបាទអញ្ចឹងតន់តែយើងដោះប្រទេសនឹងចេញសិនបានអាចប្រសូកនេះចូលទៅបានថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសូមរងចាំទស្សនាវគ្គបន្តទៀត